ព្រះអើយចិត្តសែនចូលឆ្នាំចិនផងរកឃើញគ្រឿងសមុទ្រចំនួនហើយមិនដឹងថាបងប្អូនប៉ុន្មានអ្នកដែលបានទទួលទាននៅគ្រឿងសមុទ្រទាំងនេះនោះទេពេលប៉ុនជាមួយនឹងគ្រឿងសមុទ្រទាំងនោះមានដូចជាក្តាមបង្គាក៏ដូចជាមានទាំងមឹកផងដែរដែលត្រូវបានសមត្ថកិច្ចខេត្តកំពតធ្វើការចាប់បាននិងត្រូវបានបង្ហាញឲ្យឃើញថានេះគឺជាចំនួនច្រើនមែនទែនបើយើងនិយាយទៅតម្រាំតែសមត្ថកិច្ចធ្វើការខាត់បែបនេះមិនដឹងថាជនខលខូចទាំងនោះបាននាំចេញអស់ប៉ុន្មានដងទៅហើយ អគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការងារប្រកួតប្រជែងនិងបង្ការផលិតផលក្លែងក្លាយបន្លំហៅកាត់ថា CCF នៅក្នុងថ្ងៃទី 19 ខែមករាឆ្នាំ2022នេះបានបញ្ជាក់ឲ្យដឹងថាមន្ត្រីជំនាញកបបប្រចាំខេត្តកំពតបានចូលរួមសហការជាមួយនឹងស្ថាប័នមានសមត្ថកិច្ចធ្វើការស្រាវជ្រាវដោះហូតរកឃើញស្នាក់ការចាប់ប្រជុំ ដឹកគ្រឿងសមុទ្រចំនួន5គ្រឿងដែលស្ថិតនៅមាត់ច្រកប្រែកចាស់នៅក្នុងខេត្តកំពតនៅក្នុងនោះផងដែរខាងកបបបានបញ្ជាក់ឲ្យដឹងថារថយន្តចំនួន2គ្រឿងចាប់បាននៅក្នុងថ្ងៃទី17ខែមករាឆ្នាំ2022និង3គ្រឿងទៀតបានបន្តរកឃើញនិងចាប់បាននៅក្នុងថ្ងៃទី14 ខែមករាឆ្នាំ2022បើយោងទៅតាមលទ្ធផលជាក់ស្ដែងរថយន្តទាំង5គ្រឿងខាងលើនេះគឺត្រូវបានមន្ត្រីជំនាញរកឃើញថាសុទ្ធតែបង្គាចំនួន ជាពិសេសអាចបង្កើតទៅជាជំងឺផ្សេងៗដូចជាជំងឺក្រពះពោះវៀនក៏ដូចជាជំងឺមហារីកជាដើមករណីនេះយើងក៏មិនដឹងថាក្រុមជនខលខូចទាំងនេះបានយកមកលក់ឲ្យបងប្អូនហូបនឹងប៉ុន្មានដងទៅហើយទើបតែឃើញមន្ត្រីចាប់បាននៅក្នុងថ្ងៃទី17និងថ្ងៃទី16នេះហើយបង្គាដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពចំពោះអ្នកប្រើប្រាស់នៅបរិភោគ ដោយអ្នកប្រើប្រាស់យ៉ាងខ្លាំងជាពិសេសសុខភាពតែម្ដងនិងពាក់ព័ន្ធជាមួយនឹងបង្គាទាំងអស់ត្រូវបានមន្ត្រីជំនាញដោះហូតនិងយកទៅកំទេចចោលមិនយូរនោះទេហើយចំពោះម្ចាស់ទំនិញគឺត្រូវរងនឹងការផាកពិន័យតាមច្បាប់ជាធរមានមន្ត្រីជំនាញក៏បបោសាខាខេត្តកំពតក៏បានបញ្ជាក់ចំពោះបង្គានិងគ្រឿងសមុទ្រទាំងនេះដែលត្រូវបានចាប់បានដោយសារតែពួកគេនឹង បានចាក់នៅសារធាតុគីមីចូលដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា